វីដេអូមួយនេះខ្ញុំនឹងនិយាយអំពីវិធីសាស្ត្រដកប្រាក់តាម Google AdSense នៅពេលដែលយើងបានបាត់តាក់ញៀមបានបាទសួស្តីបងប្អូនទាំងអស់គ្នាពិតជាសប្បាយរីករាយមែនទែននៅពេលបានជួបគ្នាសាជាថ្មីនៅក្នុង Channel Ad Visitor អូខេវីដេអូនេះខ្ញុំនឹងឆ្លើយសំណួររបស់ Channel ម្នាក់ឈ្មោះថាខ្មែរធូបវីដេអូโอเคគាត់បានសួរមកខ្ញុំថាបងតើជួយបញ្យលអំពីការដកប្រាក់ផងបើគ្រប់លុយអត់មានតញ្ញាបានត្រូវដោះស្រាយបែបម៉េចអូខេអញ្ចឹងខ្ញុំសូមឆ្លើយនៅសំណួរមួយនេះដោយឲ្យបងចូលទៅក្នុង Google AdSense សិនបន្ទាប់មកបងចូលទៅក្នុង Google AdSense login ដូចធម្មតាហើយបងជួយចូលនៅក្នុង settingsetting ឲ្យបងអូសចុះខាងក្រោយ setting ហ្នឹងណារកពាក្យ payment នៅពេលហ្នឹងបងឃើញក្រោយពាក្យនេះ setting នេះបងចូលទៅ manage setting បន្ទាប់មកបងចូលមកកន្លែង name and address នេះបងសូមបដូរឈ្មោះបងចេញបដូរឈ្មោះដែលមានតញ្ញាបានដែលអាចជាតញ្ញាបានរបស់គ្រួសារមិត្តភក្តិដែលអាចទុកចិត្តបានโอเคហើយបងអញពេញ address ទៅតាមនឹងទៅហើយចំពោះ address ហ្នឹងខ្ញុំគិតថាវាដូចជាមិនសំខាន់ទេសំខាន់ឬឈ្មោះបាទរឿងឈ្មោះហ្នឹងបងសូមវាយឲ្យត្រឹមត្រូវកុំឲ្យខុសតួអក្សរបងបដូរឈ្មោះកន្លែងហ្នឹងទៅហើយបងបដូរ address អីទៅតាមអ្វីដែលបងត្រូវផ្លាស់បដូរទៅហើយកន្លែងហ្នឹងនៅពេលដែលវាគ្រប់លុយ10ដុល្លារវានឹងផ្ញើ pin code មកទៅតាម address មួយហ្នឹងហើយនឹងឈ្មោះមួយហ្នឹងឯងអូខេកន្លែងហ្នឹងវាអត់ខ្ញុំគិតថាអញ្ចេះប្រហែលជាបងគិតហើយចំពោះនៅពេលដែលយើងចោះឈ្មោះយើងប្រើឈ្មោះនេះទេក៏តែដល់ពេលយើងដាក់ payment មកដល់កន្លែងនេះយើងដាក់ឈ្មោះផ្សេងកន្លែងហ្នឹងខ្ញុំបញ្ជាក់ប្រាប់បងថាវាអត់មានបញ្ហាអីទេអូខេអញ្ចឹងកន្លែងនេះនៅពេលដែលបងអត់តង់គ្រប់ប្រាក់10ដុល្លារទេគឺបងអាចបដូរកន្លែងហ្នឹងដាក់ setting កន្លែងហ្នឹងអូខេណាបងមួយទៀតបើសិនជាបងប្អូនទាំងអស់គ្នាបានទទួល pin code ហើយអញ្ចឹងបងគ្រាន់តែចូលនេះបងប្រែកមកវិញមកចូលឲ្យ payment មិញតដែរណាបងមានឲ្យចូល setting ឲ្យ payment ហ្នឹងបងឃើញកន្លែងនេះអូកន្លែងនេះ how to get how you get pack នេះគឺមានន័យថាបងដាក់កន្លែងហ្នឹងបងដាក់ឈ្មោះដែលមានតញ្ញាបានហ្នឹងទៅបងបាច់ខ្វល់អីច្រើនអ្នកណាដែលមានតញ្ញាបានបងដាក់តញ្ញាបានអ្នកហ្នឹងទៅហើយបើសិនជាធនាគារគេថាអត់បើកលុយឲ្យតើសម័យខ្លួនទៅបងនាំគាត់ទៅបើថាគេអត់គេបើកឲ្យបងបងគ្រាន់កាន់តញ្ញាបានបងបើកទុំគេបើកទៅតែដោយសារថា account របស់ខ្ញុំហ្នឹងគឺអត់តង់គ្រប់100ដុល្លារបងអញ្ចឹងវាគឺខ្ញុំអត់អាចបញ្យល់ប្រាប់បងអំពីរបៀបដែលយើងចោះឈ្មោះចូលបានទេមានន័យថារបៀបបដូរអីទេក៏តែខ្ញុំបញ្ជាក់បងថាបងអាចមើលបានវាមាន3របៀបគឺវាទី1យើងឲ្យលុយហ្នឹងបើកចូលមីគេហៅថា account របស់យើងហ្មង account ធនាគារនៅក្នុងស្រុកខ្មែរហ្នឹងឬក៏ account ធនាគារនៅអាមេរិកអូខេដូចជាpay on near ឬក៏អីចឹងទៅប៉ុន្តែយើងអាចដាក់ក្នុង ABA អីក៏បានដែរ Visa card ABA អីក៏បានដែរហ្នឹងហើយមួយទៀតគឺតាម Western Union គឺគេភាគច្រើនគេផ្ញើតាមហ្នឹងដកជាលុយសុទ្ធអូខេហើយមួយទៀតគឺតាមរយៈ site បាទតាមរយៈ site ក៏ប៉ុន្តែ site ហ្នឹងដូចជាមិនដែរមានអ្នកគេបើកទេភាគច្រើនគេបើកតាមធនាគារជាមួយនឹង Western Union អូខេគឺ
ភីច្រើនគេបើកតាមនោះគេអត់ស្ូវបើកតាមធនាគារដែរពីព្រោះធនាគារក៏គេមានកម្រិតលុយយាយដែរគេថាប្រហែលបានទៅប្រហែល $10,000 ទេអញ្ចឹងក្នុងមួយឆ្នាំបានប៉ុណ្្នឹង10,000ទេបើលើសពីហ្នឹងអាចវាអញ្ញែអញ្ញៃលើដើមអញ្ចឹងណាភីច្រើនគេបើកតាមវិស័យញៀនរបស់អូខេអញ្ចឹងកន្លែងហ្នឹងខ្ញុំជឿថាបងបានយល់ហើយដោយសារជាស្រ័យខ្លាំងមែនទែនដោយសាររបស់គេបិទខ្ញុំហ្មងបងគឺមានន័យថាខ្ញុំអត់តគ្រប់លុយអញ្ចឹងគេអត់តបើកឲ្យខ្ញុំដើម្បីខ្ញុំដាក់លេខទូរស័ព្ទឬក៏ឈ្មោះអ្នកណាដែលគាត់ត្រូវទទួលបានទេតែបើសិនជាបបងនេះបងដំបងគេបំផុតបងត្រូវតែដាក់អាកន្លែងភីងកូដនេះបើសិនជាអត់តគ្រប់លុយ$10បងដាក់កន្លែងភីងកូដនេះដើម្បីឲ្យគេផ្ញើលេខកូដឲ្យបងតែបើសិនជាបងដាក់អត់តបានត្រឹមត្រូវទេអញ្ចឹងអាហ្នឹងវាខុសឆ្គងនៅពេលដែលបងបង្កើត Google AdSense មកដំបូងមកមិនហ្នឹងបើសិនជាបងដាក់អាហ្នឹងញ៉ៃញ៉ៃបើបងគ្រប់លុយ$100មានន័យថាភីងកូដហ្នឹងនៅវារត់ទៅដល់ណាបាត់ហើយអញ្ចឹងណាត្រូវ request វាម្ដងទៀតអាហ្នឹងបាក់ទៀតអូខេអាហ្នឹងចាំបើសិនជាបងក៏មានបញ្ហាហ្នឹងចាំខ្ញុំបញ្យល់ក្រោយរបៀប request របៀបអីទៀតអូខេអញ្ចឹងខ្ញុំក៏បញ្ជាក់បងថាបងគួរតែអត់តងគ្រប់$10ទេឬក៏ការបង្កើត account បងថ្មីបងដាក់ឈ្មោះតាក់ញាមបានឲ្យហើយទៅមិនបាច់តាមញាមអីច្រើនទេបន្ទាប់មកនៅពេលដែលបងដាក់ PIN code ហើយបងចូលឲ្យ payment ហ្នឹងបងគ្រាន់ add មកថាឲ្យផ្ញើលុយចូលណាគេឬក៏ account ធនាគារអីគេគឺចប់បាទកន្លែងហ្នឹងខ្ញុំជឿថាខ្ញុំនិយាយឲ្យបងអត់បានបោះខ្វាយទេប៉ុន្តែបើសិនជាបងមានចងល់អីផ្សេងទៀតបងអាចសួរខ្ញុំបានហើយខ្ញុំនឹងរីករាយស្វាគមន៍បើសិនជាខ្ញុំអាចបញ្ចូលប្រាប់បងបានហើយជាស្រ័យដោយសារថា channel របស់ខ្ញុំហ្នឹងវាអត់តងគ្រប់ចំនួនការដកប្រាក់ដែរដូចបងបានដឹងអញ្ចឹងដោយសាររែងនៅស្រុកខ្មែរគឺមានចំនួនលុយតិចហើយហើយក៏ចំនួន view ក៏ពិបាករកជាង worldwide ដែរហើយក៏ការប្រគួតប្រជែងរបស់យើងឥឡូវពាក់ព័ន្ធនេះជាមួយនឹងអ្នកដែលគាត់ធ្វើវីដេអូបែបអញ្ចឹងក៏ច្រើនដែរឥឡូវវារឿងនេះច្រើនណាអូខេអញ្ចឹងបាទសិនជាបងចောက်ខ្ញុំគ្រប់លុយឆាប់ឆាប់បងអាចជួយ Subscribe ជួយ View អីខ្លះខ្លះទៅបាទនេះអូខេយើងនឹងជួបគ្នានៅវីដេអូផ្សេងទៀតហើយក៏សូមអធិស្ឋានបងម្ដងទៀតបាទសិនជាមានចំណុចខ្វះខាតព្រោះថាវីដេអូនេះវាអត់បានខ្វះខ្វាយតែខ្ញុំគ្រាន់ប្រាប់បងថាឲ្យបងផ្លាស់ប្ដូរ setting វាទៅចប់ហើយអូខេអញ្ចឹងអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូបន្តទៀតហើយកុំភ្លេចណាបងជួយ Subscribe ខ្ញុំផងបាទសិនជាបងចង់រកវីដេអូខ្ញុំថ្ងៃក្រោយទូរោអូខេអរគុណច្រើនបងជម្រាបលា Thank you.